បាទនេះថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2019បាទតូមផ្កាដែលកោស្កក៏និយមហៅថាផ្កាថ្វាយព្រះបាទយើងឃើញថាឥឡូវវាមានតម្លាក់ក្តាប់ឲ្យខ្លះហើយបាទនេះក្តាប់ដែលវាចាប់ដើមចេញមកបាទនេះបាទនេះគឺជាផ្លែចន្ទីវាចាប់ដើមរីកមកហើយនឹងមានក្តាប់បន្តបន្តមកទៀតបាទនេះបាទយើងឃើញថាវាចាប់ដើមទម្លាក់ក្តាប់ឲ្យយើងបដាបដាទៀតហើយនេះគឺជាពន្លកនៃក្តីសង្ឃឹមបាទបាទសូមអរគុណមនីតោមផ្កាមួយផ្សេងទៀតក៏ចាប់ដើមមានក្តាប់ទម្លាក់មកខ្លះដែរបាទបាទក្តាប់អវៀចាប់ដើមទម្លាក់មកហើយបាទកាន់ឬមិនកាន់បាទចាំតាមដានទាំងអស់គ្នាបាទបាទនេះចំការកសិករគំរូនៅខាងភូមិបោះថ្លាន់ឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមបាទសម្រាប់ចន្ទទីនេះគឺមានការច្រើនគួសមបាទលេចឡើងមកឃើញថាវាចាប់តាមចាយតលាក់ដាប់ដាប់ដាប់បាទ